bao nhiêu? Ở đó hộp bánh kia miền là sờ lo một chàng. Nên cứ thử cho món này. Bị đi xe chủ phi ra mua lên tiền khó. Và bài sò với thêm sò phi chán rồi nhé. Thúc trầy, hạt trầy. Cái ngào chân mùa nè. Hạt trầy. Cho đi mày. Đã, trong thật tự lối. Ồ, tự lối chứ. Tự lối. Một tuần ngày nay học bài Việt Nam nơi chụp sma khu Việt Nam mà đông lâu chưa hồ xây rồi sẽ yếu khát thế đó và lại nâng luôn hôm đó mà ngành đây lịch đeo mọi sự tất thấy tất lạnh bong bao giờ lịch lạnh phải tập tốn nữa tập tốn lạnh nữa tập tốn bài gốm nằm bọc ngài lạnh tập bài câu rất cũng cũng thường tập lạnh bài so một tiếng ăn sọc lạnh. Ngon đi. Chị lụa cả ai mặc lo mà. Hôm nay sợ đây. Thank you.
អត់មានក្នុងទូទៅអត់មានទេណាសម្រាប់ជីវលអត់ខ្ញុំឆែកបាយសោណៃអញហៀវទេទៅមិនខូចណៃបាយសោខ្ញុំថាទៅរកអត់ហើយចូលទិញនេះអត់ដាក់កាន់ទៅចូលអស់ហើយចូលទិញកាន់ដាក់ហ្នឹងមុនទៅប្រាប់មកមកអានហូបវៀតណាមគឺយើងធ្វើខ្លាញ់ធូបមកគាត់ចូលចិត្តខ្លាញ់ធូបហ្នឹងខ្លាញ់ធូបចូលចិត្តខ្លាញ់ធូបមកវៀតណាមឡានក្រុងអានេះឡានចេញដំណើរចេញដំណើរទៅមកដុំវឹងណាំណោអានលិនមកដុំយើងជិះបាយជំងឺណាទៅមកដុំណាខ្ញុំមកសាខាឡានចតហ្នឹងក្រុមហ៊ុនហ្នឹងឡានយើងទៅឡានក្រុមបានទៅនេះទៅនៅវងទៅវងណាំហ្នឹងទៅហើយមកយើងទៅឡានហ្នឹងឯងវាជួយធុកតាមផ្លូវណាញ៉ាំញ៉ាំមួយថ្ងៃ5រៀលថ្លៃពេកបើយើងទៅ5ថ្ងៃអស់25រៀលអញ្ចឹងឥឡូវណាមកទៅជីឡានក្រុងឥឡូវជីឡានឡើងទៅមួយយ៉ាងម្នាក់បងប្អូនជីឡានខ្លួនឯងសบายមួយយ៉ាងជីឡានក្រុងសบายមួយយ៉ាងអ
ទុកទុកនេះគេបង្កើតិចតិចដើម្បីឲ្យហូបមួយបាយជីឡានខ្លួនឯងមិនមែនថាជីដូចចូលដល់វៀតណាមមែនទេណាបងប្អូនញ៉ាំទុកនឹងព្រំដែនបានប្រវត្តិដែរហើយជីតាក់ស៊ីតបតណាដូចជាយើងទិញសំបុត្រឡានដូចគ្នាតែខ្ញុំក៏បាក់បោឡានខ្មែរយើងនៅក្នុងទឹកដីវៀតណាមហ្នឹងហើយ20ដងបាក់ចូលទៅពីមុនលោកនេះឲ្យចូលអត់មានតាយគាត់ក្នុងអាងវៀតណាមអញ្ចឹងគេទានវាអញ្ចឹងចូលបានហើយតើចូលត្រូវមានប៉ាសពតហើយអាចប្រើឡានប្រព័ន្ធបងចំណុយឡើងលើហើយចាហានគាត់យូរថ្ងៃហកក៏ចំណុយឡើងលើហ្នឹងមួយថ្ងៃចំណាញ់$2,000 ក្រៃនឹងជាមួយលក់ស្បាយនឹងយកទៅលក់ងប់ផ្លែមគឺជំនឿវៀតណាមល្ងាចល្ងាចឡើងគឺដឹងថាផ្កាទីហើយបាទអត់ដែរខាងថ្ងៃបងស្ទុំហើយខ្ញុំក៏លើកបាញ់និយាយចាំមើលបាទខ្ញុំនិយាយទៅអីអញ្ចឹងថាគឺហ្នឹងចុះចោលមកយកតែកូនព្រីព្រីតែកូនផ្លាក់តយដល់ឈ្មោះណាអានោះនងកៅគ្រប់ប្រពន្ធឈើនៅនោះគេស្គាល់យើងចឹងគេស្គាល់យើងដល់យើងនៅម្ដុំគេនៅចឹងគេស្គាល់ចឹងមកគេមានកម្មឈីទីផឹកចឹងគេឃើញយើងដើរមកចឹងបើគេស្រឡាញ់រាប់អានយើងគេហៅយើងឲ្យគេអត់ហៅអង្គុយទេគេហៅយើងគេឲ្យផឹកហៅនេះរាប់អានហ្នឹងគេឲ្យហៅអង្គុយខ្លះយើងអង្គុយមែនខ្លះយើងអង្គុយមែនតើគេអត់ហៅគេគេឲ្យអត់ឲ្យផ្លាស់ខ្លួនម្ដងហ្នឹង
បាទនៅហាងក្រោយខ្នងគេមានលក់ដាម៉ាតមីនីម៉ាតមួយផលិតផលពីប្រទេសវៀតណាមភាគច្រើនហ្នឹងអូអានបងហ្នឹងហើយនេះគេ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 នេះ